បាទមិនឯទេស្រីពៅតែចង់ឃើញយកទៅហើយអ្នកទាំងអស់គ្នាមិនរាប់អានវាជាកូនអ្នកក្រទាំងអស់គ្នាឈប់មើងងាយស្រីពៅទៀតហើយបើអ្នកណាហ៊ានមើងងាយទៀតអ្នកគ្រូនឹងហាមដាក់ពីនេះទាំងអស់ឯងចាំទៅក្នុងខ្លួនឯងយើងឯងគ្មានថ្ងៃបានរៀនសូត្រដូចកូនគេទេគឺឯងរលុយយកមករៀនថ្ងៃឯងលោកអ្នកគេគ្រូអីណាកុំមកចេះដល់គ្រូសាខ្ញុំពេកខ្ញុំគឺជាគ្រូអត់មានមកចេះដល់ទេនេះខ្ពៅមករកឯងហើយឈប់សិនតែគ្រូជួយខ្ញុំមកមកមួយឯងនេះខ្ពៅឈប់សិនមកស្រីថ្ងៃហ្នឹងមកចេះដល់ម៉េចគ្រូរបស់ស្រីពៅខ្ញុំត្រូវការខ្វល់ទេវាកូនខ្ញុំនេះគ្រូជួយមកហើយគ្រូអីទេនេះឯងនឹងផ្លេចកំណើតអីមែនអញម៉ែនឹងឯងណាផងឯងនឹងម៉េចផងទៅតាមគេហ្នឹងមែនទៅតែមកមួយអញឈប់សិនបងស្រីមកមួយអញកុំមកចាស់រឿងអញគ្រួសារអញវាកូនអញអញចង់យកវាធ្វើអីក្បាលមកយកវាទៅលក់ក្បាលមកខ្ញុំត្រូវឲ្យបងអូនរៀនអត់មានទេគ្រូការអប់រំអញអត់ត្រូវការកុំមកចេះដឹងរឿងគ្រួសារអញពីគ្រូអោមួយថ្ងៃតោះហើយថ្ងៃក៏មកវិញអើយអញមកមកណាអាប្រៃនេះគឺចឹងដែរអូយលុយមកអញទិញស្រាមួយអញຕົកហ្នឹងមែនណាអញខ្វល់ទេខ្ញុំជិះមកវាទៅឲ្យអញបានគេរលុយអញអូយអញខ្វល់ទេអញខ្វល់ទេរឿងចង់ស្អែកចាំគិតទៀតឥឡូវអញដល់ម៉ោងទៅលេងប៊ីអីមកកាចាស់នេះគេទៅដែកអើយលុយអញទិញស្រាអញទៅលេងប៊ីហ៎លុយថ្ងៃដល់អីគូយើងកូននេះសិនណាកូនខ្ញុំមកកូនណាអ្នកគ្រូបានខ្ញុំមកចូលរៀននេះគេដែរអ្នកគ្រូអីទៅកូនអ្នកគ្រូស្រឡាញ់សាសនាដែលចិត្តរៀននេះកូនចឹងហើយអ្នកគ្រូនឹងជួយគ្រប់គ្រងកូនដូចជាសម្ភារៈសិក្សាឲ្យកូនណាគ្រូបើសិនជាឪពុកម្ដាយរបស់កូនចង់ដេញកូនចេញពីផ្ទះកូនអាចមើលជាមួយអ្នកគ្រូបានតែខ្ញុំមិនអាចចោលពួកគាត់បានទេអ្នកគ្រូយ៉ាងហោចណាស់គាត់ជាឪពុកម្ដាយរបស់ខ្ញុំដែរអីទៅចឹងខ្ញុំមានភាពកក់ក្ដៅនៅពេលបានអមអ្នកគ្រូឪពុកម្ដាយខ្ញុំមិនដាប់អភាពកក់ក្ដៅខ្ញុំទេបើសិនជាគាត់ផ្ដល់ភាពកក់ក្ដៅខ្ញុំក៏ខ្ញុំសប្បាយចិត្តដែរទោះបីជាកោទ្របក៏ដោយអត់តែកូនគាត់ខំប្រឹងរៀនទៅដែលមិនធ្វើឲ្យអ្នកគ្រូខំនងគឺអ្នកគ្រូសប្បាយចិត្តខ្លាំងហើយតើកូនឲ្យអ្នកគ្រូដែលអ្នកគ្រូទុកស្រឡាញ់ខ្ញុំដូចជាកូនមកការជាអ្នកគ្រូអីទេគ្រូចាអង្គុយចុះកូនណាកូនអរគុណអ្នកគ្រូណែសេដារចនាហេតុអីក៏ឃើញអ្នកគ្រូមកឲ្យមិនងើបឈរអញ្ចឹងគ្រូតែអ្នកគ្រូចាំចង់មើលមិនបីអើគេគ្រប់មិនក៏ខ្លួនឯងអត់គ្រប់ពេលពីហ៎ចូលដល់គេមកតែចង់ឲ្យគេគ្រប់ឆាញ់គ្រូពាក្យហ្នឹងគ្មានជីវធម៌ឯងថ្ងៃក៏តែពីធ្វើខ្លួនអត់ទៅថាស្អាតលើសគេទៅមិនថាទេចេះដឹងដូចគេមុំហ៎ចំណាយគេប៉ុណ្ណាអូយមើលមុខអ្នកដែលគេឲ្យគេចំណាយណោះអូយមុខស្អាតខ្លាំងណាស្អាតជាងយើងដែរđóអូយជឿជាក់សាហាវ110 10លើ10បើជឿជាក់និយាយដែរđóច្រេញខ្លាំងណាអត់អីលីសាគាត់អញអង្គុយចុះសិនទៅពួកហ្នឹងវាដែរគោរពអ្នកគ្រូឯងចង់គាត់ឯងកុំយកតម្រាប់តាមណាឥឡូវថ្ងៃហ្នឹងប៉ុណ្ណឹងសិនចុះអ្នកគ្រូមានរឿងមួយចង់ប្រាប់ថ្ងៃហ្នឹងអ្នកគ្រូនាំសិស្សថ្មីមកម្នាក់សូមបងប្អូនចេះគោរពស្រឡាញ់គាត់ដូចជាបងប្អូនផងស៊ីពៅណែនាំខ្លួនអូបើសិនអ្នកគ្នាឈ្មោះសៃពៅខ្ញុំមករៀនថ្នាក់ថ្មីនៅថ្នាក់ទីនេះដែរសង្ឃឹមតែអ្នកគ្នានឹងស្រឡាញ់រាប់អានខ្ញុំដូចមិត្តដទៃដែរហើយខ្ញុំអរគុណអ្នកគ្រូដែរដែលបានផ្ដល់ឱកាសឲ្យខ្ញុំរៀននៅទីនេះអត់អីកូននឹងទៅរកតុកគួយសិនសុំតបបងបាទមិនឯទេស្រីពៅគ្នាបាច់រាប់អានវាជាកូនអ្នកក្រម៉ែវាលេងបែកអូវាជួយឲ្យដើរផឹកខ្សែឡាយពេញហ្នឹងទៅមិនមកអានបងណែពីអ្នកឯងណាគេក៏មើលគេហ្មងគេកូនអ្នកក្រហ្នឹងទៅក្បាលអីនឹងពីអ្នកឯងអត់ខ្វល់ព្រោះអីយើងអត់ចូលចិត្តមនុស្សណាខ្វល់ហងចុះបើគេក្រហ្នឹងគេទៅដណ្ដើមបាយអ្នកឯងស៊ីមែនបានហើយទាំងអស់គ្នាឈប់មើលងាយសិពៅទៀតហើយបើអ្នកណាហ៊ានមើលងាយទៀតអ្នកគ្រូនឹងហាមដាក់ពីនេះទាំងអស់ដូច្នេះស្អីដើមមើលនេះអ្នកគ្រូហៅខ្ញុំឲ្យទៅជេរវាមែនអូយឡើងធំមិនយើងមនុស្ស special ក្នុងថ្នាក់អស់មែន
hơi bùa bị phờ ăn đi kêu hai bên đang cái điểm đang luôn tiền đã khủng hào nhông mau ở đi sọt thằng mày đang tiền đó mến ba này phụ dương chờ này chơi chừng môi đo từ trên tiền để kêu phụ em thuê khổ phụ dương ở rồi ngay á ở đây là vì lấy nó này hay ở đầm đây để kêu tiền lực rồi á nè kêu mẹ ai trầm chơi chừng môi chẳng nghỉ nè kêu ai rút chung bên nè mồ lư nữ lấy chơi chừng môi á chắc bà nhầm bắt chờ ạ rồi ngay mình đây ai đầm lấy kêu ạ rồi ngay chỉ sao ha dương chỉ mày chứ bên đặc ru mình ai tầm lại cồn sờ không ai cồn sờ ai tầm lại ru nhóm ăn khỏa sầm khăn khổ sai nhóm mẹ miền à lão chơi nó còn chờ khôn bàนี่ไงchỉ là tập hợp bạc ôn na hiên phơ trắng tiết áนี่chưa cầm rù lực rồi bạc sân chia hiên phơ trắng tiết nè ru nằng đào bên đây lương năng tiết lương nào chúng muốn tầm miền lục khối á phẹp mài dương mỏng ao phẹp mài ấy nó mài anh nhận miền không muốn ở đào cừu nó chân đó khổ nó bạn là bỏ vào đây chúng muốn mệt câu nãy cro một riêng ra cái mưa nghi ấy tai mình ấy tết cho mình tay nhà là trên thằng không đi nằm bệnh cái cừu mà nãy cừu chúng sơn nãy cừuสิเปิ้ลcòn tôi chất nè ởแต่สิเปิ้ลก็ทองตั้งใจเรียนสอบประมาณไหน cha nãy cừu con nãy cừu hai đẹp đào càng sắc sảo chấm đến bên đi จ้ะแล้วเนี่ยคือดำมาที่ให้มัน cha nãy cừu chúng riêng nãy cừu bà nãy cừu dần không được chăm bám ní khi mình san nhà tha nằng sang đi nằm bệnh cọt cha thầy Pâu ô chuẩn lý sai mà nãy kem mong cô đi săn mất ba thầy Pâu chấm lì mua nhau một lại mày ba ấp lại một thầy Pâu sao ta chăm một ba cho đến điểm mà riêng nó ăn men mặt phèn được cái hai tao cái mưa nghi tiết không phải thầy Pâu nhưng mà nơi thì đi chăm mới thầy Pâu trên này mình ai tranh san nhà này thường được phèn được cái bàn ót bàn tranh nhầm ót có nên là chấm lì bàn này không được có bầu tới rồi vì nấu mùi bông thành lý ạ anh khơi ta ảnh toàn các bạn á mứa nắng á chậm mà anh ao đã tâm một phẹo là bỏ dương á bậc kia trong bán á dương cũng áo gì dương á độ là trên từ truồng ở chậm này ngày mưa nó thế nào nắng á dương sẽ ăn chừng kỳ dương sẽ ăn chừng kỳ dương sẽ ăn chiên xin rõ nhưng phần đài á dương qua tiếp thọ bông chun đi từ qua pin bầu nữa có một cờ áp có một ăn nó thế nào nắng á dương sẽ ăn chừng kỳ thừa đây chanh dương bao lô chai lỡ ui mệt phe dương về lên tờ anh xa chiên dương là xí đi mệt đói cái gì đó mình chỉ áp trong sờ mà cua thì dương khai những ai tiếng mình trầu nè xong chơi dương đó ចង់បានមុខស្អាតៗបងអាចសាកប្រើជាមួយនឹង Sandy បាននេះគឺជា foam handsy ដែលជួយលាងជាតិកខ្វក់នៅលើផ្ទៃមុខបានជ្រះស្អាតមែនទែនសម្រាប់អ្នកដែលគាត់មានបញ្ហាមុខខ្លាញ់អាចសាកប្រើ foam នេះបានអ្នកដែលគាត់មានបញ្ហាមុខមុនអាចសាកប្រើជាមួយនឹង serum handsy បានដោយសារ serum នេះហើយវាជួយកម្ចាត់មុនក្នុងរយៈពេល7ទៅ10ថ្ងៃបន្តទៅលើមុខមុន7ទៅ10ថ្ងៃបងនឹងឃើញទីសាលរបស់វាហើយសម្រាប់ Sandy នេះជានេះវិញគឺជួយការពារកម្ដៅថ្ងៃបានល្អមែនទែនដោយសារតែវាមាន SPF ដល់ទៅ60បូកចំណែកនៃ cream របស់វាវិញក៏ល្អដែរដោយសារតែវាជួយព្យាបាលមុខមុនមុខស្នាមនិងធ្វើឲ្យមុខរបស់យើងមើលទៅភ្លឺថ្លាជាងមុន